ឯចង់ខ្លាចជាអីអាជីពស្អីគេ YouTuber ស្អីគេអត់យល់គាត់អត់យល់ ចា គឺបងគិតថាតើអញត្រូវធ្វើម៉េចដើម្បីជិះម៉ូតូនឹងបានលុយតែមិនមែនរត់ម៉ូតូដប់ OK ក្មេងៗសម័យក្រោយពឹងផ្អែកទៅលើបច្ចេកវិទ្យាខ្លាំងពេកជាជាងនឹងការទៅជួបមុខគ្នានៅខាងក្រៅការប្រស័យតាក់ទងដោយពិតណាមូលហេតុអីដែលមនុស្សទូទៅពិបាកនឹងសម្រេចចិត្តថាអូចង់ក្លាយជា Owner ម្ចាស់ ខ្លួនឯង ម្ចាស់អាជីវកម្មខ្លួនឯងក្លាយជាអាជីវករខ្លួនឯងឬក្លាយជា founder នៃអីមួយរបស់ខ្លួនឯងគឺចំពោះបងហ្មងបងអ្វីដែលបងគិតគឺកលៈដំបូងហ្មងគាត់អត់ដឹងថាគាត់នឹងស្រឡាញ់អីមនុស្សបងហ្មងបើបងចោលក្តីស្រមៃខ្លួនឯងហ្មងបងសិតតែងាប់ហ្មងស្រួលជាងយើងមានគំនិតមួយច្បាស់លាស់យើងមានភាពក្តីស្រឡាញ់មួយច្បាស់លាស់ឬ hobby មួយច្បាស់លាស់យើងអាច convert hobby ហ្នឹងក្តីស្រមៃហ្នឹងក្តីស្រឡាញ់ហ្នឹងទៅជាអាជីពយើងបានហើយ ស្វាគមន៍មកកាន់កម្មវិធី Money with Gen Z។ សម្រាប់កម្មវិធីរបស់យើងគឺយើងនិយាយអំពីការរកលុយការចាត់ចែងលុយក៏ដូចជាការយកលុយបង្កើតលុយអញ្ចឹងថ្ងៃនេះដែរគឺយើងមានវាគ្មិនពិសេសមួយរូបដែលគាត់គឺជាអ្នកដែលគេហៅថាចូលចិត្តនៅក្នុងវិស័យម៉ូតូហើយបងប្អូនបរិបរោះភាគច្រើនប្រកាសជាស្គាល់គាត់ហើយពិសេសជាងគេអ្នកដែលចូលចិត្តប្រភេទម៉ូតូ Big Bike ដូចជា BMW អីជាដើមអញ្ចឹងកុំឲ្យរងចាំយូរទៅជួបជាមួយនឹងបងសិតខេទាំងអស់គ្នាសួរបង ជំរាបសួរ អឺដំបូងឲ្យណែនាំឈ្មោះខ្លួនឯងពេញសិនព្រោះគេស្គាល់តែបងសិតខេ OK OK បង អឺឈ្មោះបងគឺវ៉ាន់ហ្សាកូលីន ហឹម ហើយដែលនៅលើអ៊ីនធឺណិតគេស្គាល់ថា Frosty K OK ហើយFrost ហ្នឹងគឺជាឈ្មោះដែលបងដាក់ពេលយើងលេងហ្គេមមិនមែនឈ្មោះលេងហ្គេមទេ ហ្គេមអីគេបងកាន់ចំណង អឺបងលេង World of Warcraft ថា WoW សម័យមុនអ្នកដែលគេលេងហ្គេមកុំព្យូទ័រគឺស្គាល់ WoW ហើយ ចា អញ្ចឹងអាឈ្មោះ Frost ហ្នឹងគឺឈ្មោះលេង WoW ទេតែពេលហើយក៏ផ្គុំមួយឈ្មោះខ្លួនឯងទៅ ZK ហ្នឹង Zaco Zacolin ហ្នឹង ចា អញ្ចឹងគឺដាក់ទាំងកែឲ្យជាប់រហូតអញ្ចឹងដែរ ជាប់ដល់រាល់ថ្ងៃឥឡូវ page ក៏ឈ្មោះអញ្ចឹងដែរ ណែ បងកូនខ្មែរសុទ្ធឬមួយក៏កូនកាត់បានឈ្មោះប្លែកឈ្មោះនេះប្លែកមែន កូនខ្មែរកាត់កម្ពុជា ខ្មែរសុទ្ធហ្នឹងមានកាត់អី OK តែ គាត់ អ្នកខេត្តណា ថាឈ្មោះដែលវ៉ាន់ហ្សាកូលីនហ្នឹងគឺជាតាបងអ្នកដាក់ហើយគាត់ដាក់តាមតួកុនបារាំងដែលគាត់មើលណាគាត់ជំនួសព្រោះសម័យមុនយើង ចា មើលកុនបារាំងយើងស្ដាប់ចម្រៀងស្ដាប់រ៉ាឌីយ៉ូអីចឹងទៅវាមានឥទ្ធិពលច្រើនដល់មកពីខាងនោះចឹង ខ្ញុំស្ដាប់ដំបូងថាបងជនជាតិអាចកូនកាត់បារាំងអីឯងដឹងដល់ពេលមកខ្មែរសុទ្ធភ្ញាក់ភ្ញាក់មែនទេ ណែ OK បងរាល់ថ្ងៃឃើញថាបងជាម្ចាស់ហាងអឺ ម៉ូតូនឹងធម្មជាតិ ចាម៉ូតូនឹងធម្មជាតិហើយរងថ្ងៃឃើញធ្វើ content ផ្ទុះផ្ទុះខ្លាំងហើយហើយខ្ញុំឃើញមួយទៀតអឺក្មេងៗជំនាន់ក្រោយស្គាល់បងតាមឈ្មោះសិតខេហើយស្គាល់ជាងគេគឺហៅបងម៉ូតូធំខ្ញុំមិនដឹងថាគាត់ដឹងមកពីណាចេះមកពីណាវាចឹងទៅបីអ្នកភូមិគឺហៅបងម៉ូតូធំដែរហើយអឺដោយសារខ្ញុំឃើញបងជិះម៉ូតូឆ្លងប្រទេសច្រើនហើយអញ្ចឹងតាំងពីបងចាប់ផ្ដើមថាអឺប្រឡូកក្នុងវិស័យជិះម៉ូតូហ្នឹងមកបងដើរលេងបានដើរបានប៉ុន្មានប្រទេសហើយ បានប្រទេសអឺ9 10 9 10ទេ 9 10 8 8 10ឬ9 10 ដែលមានក្តីសម័យគិតតាំងពីទូចមកថាខ្លួនឯងនឹងដើរបានច្រើនប្រទេសចឹងអត់ ពីទូចហ្មងគឺអត់ទេតែពីទូចហ្មងគឺស្រឡាញ់ម៉ូតូតាំងទូចព្រោះពូបងក៏អ្នកស្រឡាញ់ម៉ូតូឪបងក៏អ្នកស្រឡាញ់ម៉ូតូអញ្ចឹងគាត់មានជំនាន់មុនពូបងហើយឪបងគាត់មានគេហៅម៉ូតូអាឆ្កែ អត់ស្គាល់ទេបងមិនទៅនឹងហូបវាមិន តាមពិតទៅវា Honda Nighthawk បើភាសាអង់គ្លេសហ្មង ចា អញ្ចឹងគាត់មានអាហ្នឹងអញ្ចឹងទៅបងធ្លាប់ឃើញម៉ូតូគេហៅតែ Nighthawk ហ្នឹងវាម៉ាស៊ីនតែ250តែពីជំនាន់មុនគឺ250គឺធំហើយព្រោះ ចា យើងជិះអាគុកផែនដីអី 50 cc អីហ្នឹងអា Charlie អី 50 cc ទេ ចា អញ្ចឹងវាដកនៅក្នុងអារម្មណ៍មកតាំងក្មេងហើយអឺតាក់ទងនឹងក្មេងវ័យហ្នឹងទៀតគឺដោយសារពូបងហើយនឹងឪបងអឺគាត់ចូលចិត្តមើលការប្រណាំងម៉ូតូម៉ូតូ GP ហ៎ ចា អញ្ចឹងរៀងរាល់ថ្ងៃសៅរ៍ប៉ុស្តិ៍អប្សរាគេចាក់ឯងម៉ូតូ GP ល្ងាចឡើងណាអាសៀលម៉ោង3ហ្នឹងគេគេចាក់ឯងអញ្ចឹងគាត់អង្គុយមើលបងក៏អង្គុយមើលដែរទៅ ដល់ពេលហើយបានចាប់ផ្ដើមស្រឡាញ់ម៉ូតូតាំងពីក្មេងមក ហ្នឹងហើយ អញ្ចឹងទៅបងអាចរៀបរាប់ពីជីវិតយុវវ័យបងបានទេការនឹងមុននឹងមកបើកគេហៅថាហាងម៉ូតូខ្លួនឯងជាមួយធម្មជាតិហ្នឹងបងធ្វើអីគេ អឺរៀនចប់វិទ្យាល័យគឺបងដើរតឡើង server game យកលុយបានន័យថា អូ ដើរបញ្ចូល game ឲ្យហាង game កុំព្យូទ័រហ្នឹងណា អឺយកលុយតាមបញ្ចូល server WoW អីចឹងទៅ server មួយអីដាក់តាម game ដាក់តាម កន្លែងលេងហ្គេមទៅបានលុយហ្នឹងទៅ ចា ហើយខ្លួនឯងហ្នឹងក៏លេងហ្គេមដែរហើយ គាត់ឈ្មោះដឹងហើយថាលេងហ្គេមហ្នឹងហ៎ ហើយតមកទៀតធ្វើជាអ្នកedit រូប photo retoucher ឲ្យ studio មួយកន្លែង ចា បន្ទាប់មកទៀតរាំ ជា dancer ទៀតខ្ញុំភាខ្ញុំស្រាប់មិញថាចេះបងជា founder ខាង dancer ក៏ជំនាន់ហ្នឹងដោយសារកាលហ្នឹងអត់សូវមានអ្នកល្បីរឿង dancer ហ្នឹងទេ វាមិនមែន founder ទេគ្រាន់ថាយើងជាជំនាន់ទី1 ចា នៃក្រុមនៃសាលា AI កាលហ្នឹងដាក់ឈ្មោះក្រុមអីគេ ភ្លេចបាត់ហើយ យូរពេកហើយចង់10 20ឆ្នាំលើហើយ តមកទៀតបានសម្ភារជាប់ធ្វើការជា marketing នៅក្នុងផ្នែក marketing នៅក្នុងក្រុមហ៊ុនមួយកន្លែងអញ្ចឹងណា ចា អាហ្នឹងគឺteenager ឬក៏ young adulthood តែជីវិតកាលហ្នឹងមិនដែរបងយើងអាចថារកលុយបានច្រើនទុកដាក់ខ្លួនឯងឬមួយក៏យកលុយទៅឲ្យម៉ាក់អីក៏ទុកឲ្យ ចំពោះបងហ្មងអានេះចាត់ទុកថាបងសំណាងដែរដោយសារម្ដាយបង ចា គាត់អត់ដែលទាមទារត្រូវការឲ្យបងទំនុកបំរុងគាត់ទេបានន័យថាក្រុមគ្រួសារបងហ្មងមិនមែនជាអ្នកមានទេ ចា គឺធម្មតាដែលមានពេលដែលធ្លាក់ដែរធ្លាក់ដល់កម្រិតសូន្យដែរក៏ប៉ុន្តែម្ដាយបងគឺគាត់អត់ដែលទម្លាក់បន្ទុកហ្នឹងមកលើបងក្នុងកំឡុងពេលដែលបងអាយុដូចថាពងពេញកម្លាំងអញ្ចឹងណាអញ្ចឹងជាឱកាសមួយដែលបងអាចតាមចាប់ក្តីសម័យបងបានរហូតដែរទេ តែចំពោះបងហ្មងក៏អត់ពឹងអ្នកផ្ទះដើម្បីឲ្យជួយបងរឿងអីដែរបានន័យថាគ្រាន់តែពេលរៀនចប់មកគឺបងចេះតែធ្វើនេះធ្វើនោះដើម្បីយកលុយពីនេះពីនោះពីនេះពីនោះមកដើម្បីរស់ខ្លួនឯងរហូតចឹងទៅបានន័យថាភាសាអង់គ្លេសហៅ hustling ណាអញ្ចឹងបង hustling រហូត hustle នេះ hustle នោះបានលុយពីនេះបានលុយពីនោះចឹងទៅ ចា ដើម្បីទំនុកបំរុងការចាយវាខ្លួនឯងចឹងណា ឃើញការងារបងច្រើនតែតែចាប់ផ្ដើមការងារដំបូងធ្វើនេះធ្វើនោះធ្វើមិនឲ្យតែបានលុយ ណែ តែចង់ដឹងបន្តិចបងការរៀនសាកលវិទ្យាល័យបងរៀនផ្នែកគេ រៀន IT នៅ BRI កាលហ្នឹងឆ្នាំណាបង ជំនាន់9 2009ហ៎ 2008 2008កាលហ្នឹង IT រៀងពិបាកបន្តិចបងអត់មានគិតថាចង់សម្រេចចិត្តថាបដូរចិត្តអីអត់ទេណា រៀនទៅអេវាបើចំពោះបងហ្មងមិនមែនអ្នកជោគជ័យក្នុងការរៀនណាគឺបងឈប់ឈប់រៀនឆ្នាំទី3និយាយទៅ college drop out អញ្ចឹងបងឈប់រៀនហើយក៏បងដើរធ្វើការនេះធ្វើការនោះធ្វើការនេះធ្វើការនោះយកលុយទៅទៅ តែហេតុអីបានត្រូវឈប់ពីសាកលវិទ្យាល័យតែត្រឹមឆ្នាំទី3នៅតែមួយឆ្នាំទៀតទេបងត្រូវសម្រេច Well អាការហ្នឹងយើងអត់ដឹងថាយើងគិតអីឲ្យប្រកបដែរគ្រាន់ថាដឹងថាខ្លួនឯងអង្គុយនៅក្នុងថ្នាក់មានអារម្មណ៍ថាដូចអត់ទៅមុខទៀតអញ្ចឹងណាដូចយើងចង់ស្គាល់ពិភពខាងក្រៅជាងពីនៃការរៀនបើន័យថាបងសម័យអត់ចេញថាបងនឹងអង្គុយធ្វើការ ចា 8ម៉ោងអីគេតែទីចប់តែធ្វើ marketing បានប្រហែលឆ្នាំដែរទេ នៅ តែនៅតែឈប់ដែរ អញ្ចឹងមានន័យថាជីវិតនៅសាកលវិទ្យាល័យបងអាចថាវារៀងតដាប់តដួសបន្តិច ណែ តែ អាច បើ ចឹងបាន មានអារម្មណ៍ថាបងចេញពីសាកលវិទ្យាល័យមកដូចចូលក្នុង field នឹងដដែលត្រូវអត់ដោយសារគេហៅ up up server ឲ្យ game ឲ្យអីផ្សេងផ្សេង អាហ្នឹងមុនទៀតតាំងបងតាំងមុនទៀតតាំងពេលមុនចូលរៀនកទៀត អញ្ចឹងចប់ទី12ហើយបង បានន័យថាអាពេលដែលបងដើរតម្លើង server game ឲ្យគេយកលុយហ្នឹងណាគឺមុនដែលបងរៀន IT ហ្នឹងទៀត អាហើយបងចេះមកពីណា អ៊ីនធឺណិត ឆ្លាតម៉េះមិនបាន search បង internet ជាមួយនឹងមិត្តភ័ក្តិបងម្នាក់ទៀតគឺអាហ្នឹងយើងមានគេមាន forum មានអីចឹងទៅយើងមើលតាមគេយើងរៀនតាមគេទៅទៅក៏ចេះទៅ កាលហ្នឹងupdate គេគិតលុយមិនហ្មងជំនាន់ហ្នឹង តម្លើង server វ៉ាវឲ្យកន្លែង game មួយកន្លែងគេឲ្យ100ដុល្លារអញ្ចឹងបងចែកគ្នាស្មើមួយពួកម៉ាអង្គពីរនាក់ហ្នឹងម្នាក់50ហ្នឹងទៅមួយខែរកបានទីតាំង game គេឲ្យយើងតម្លើងតែពីរពីរទីតាំងមកយើងរួចបានមួយខែបងមួយពួកម៉ាអង្គពីរនាក់ហ្នឹង តែកាលហ្នឹងម៉ៃនៅមួយគ្រួសារឬមួយចេញមកនៅម្នាក់ឯងហើយ បងនៅមួយគ្រួសារឡើយពេលហ្នឹងនៅផ្ទះម៉ែឡើយ ចាតែនៅខេត្តឬមួយនៅភ្នំពេញ នៅបឹងតពុន អូស្គាល់ ហើយបងបងបងចូលចិត្តបងអត់ចូលចិត្តហៅម៉ាក់អត់ចូលចិត្តហៅប៉ាបងចូលហៅម៉ែឪ ម៉ែឪអត់ទេមែនជំនាន់ហ្នឹងគឺចិត្តហៅម៉ែតែឥឡូវគាត់នៅម៉ែឪហ្នឹងមានអារម្មណ៍ថាគាត់គួរឲ្យគ្រប់ បងចូលចិត្តប្រើគ្រាមភាសា ចាម៉ែឪ វានិយាយទៅវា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 ធូរអត់សូវគេហៅគេប្រកាន់វណ្ណៈប្រកាន់អី ចាអឺពេលដែលកំពុងធ្វើការឲ្យគេហើយឮថាដូចជារៀងមានឋានៈខ្ពស់ដែរលុយក៏បានច្រើនដែរប្រាក់ខែច្រើនកាលជំនាន់ហ្នឹងបានប៉ុន្មានបងនៅធ្វើការចុងក្រោយ ចុងក្រោយហ្មងតាំងបិណ្ឌហ្នឹងទាំងអីហ្មង550 550ជំនាន់2008 2009ណា No, no, no. 2013 2012 2012 13គឺច្រើនប៉ុន្តែហេតុអីបានត្រូវបោះបង់ការងារដែលល្អមួយឲ្យមកចាប់ផ្ដើមតដាបតដួសជាមួយនឹងក្តីសម័យខ្លួនឯង បងធ្វើការបដាបងYouTube បងបង្កើតនៅឆ្នាំ2012 YouTube បង្កើត channel YouTube ហ្មង ឈ្មោះហ្នឹងទៅ ណែ channel រងថ្ងៃ Frost ZK ហ្នឹងគឺ2012ហើយ2012ហ្នឹងបងមាន CVR ក្រហមហ្មងហ្នឹងដែលបងអាវឈ្មោះថាប្រពន្ធក្រហមហ្នឹង Red Wife ហ្នឹង ចា គឺបងចាប់ដើមជិះថតវីដេអូអឺនិយាយទៅធ្វើការហងដល់ពេលតនេសៅរ៍អាទិត្យចឹងជិះទៅកពតទៅអីថតវីដេអូឲ្យបង្កើតជា content បដាបដាចឹងទៅ ហើយបាន 2012 view ប៉ុន្មានទៅ 100 view ហ្នឹងច្រើនណាស់ជំនាន់ហ្នឹង មិន share ឲ្យគ្នាមើលណាអី100 view ណា អត់ទេ មិន ដោយសារជំនាន់ហ្នឹងបងនិយាយអង់គ្លេសវីដេអូបងពីមុនបងនិយាយអង់គ្លេសទេ ចា អញ្ចឹង audience បងស្រុកក្រៅអឺដល់ពេលឈប់ធ្វើការហ្នឹងមូលហេតុអីគឺអឺចូលឆ្នាំចិនដាក់ច្បាប់ឈប់ផ្គួបបានន័យថាបងចង់ជិះម៉ូតូជុំវិញស្រុកខ្មែរ អូ អញ្ចឹងបងត្រូវការរយៈពេល10ថ្ងៃហើយចូលឆ្នាំចិនវាមានថ្ងៃដែលឈឹងយើងឈប់ផ្គួបទៅបាន10ថ្ងៃ ចា តាំងតាំងអាច្បាប់ឈប់ហ្មងណា ហ្នឹងហើយឈប់ថ្ងៃចូលឆ្នាំចិន ហ្នឹងហើយហើយយើងផ្គួបជាមួយ annual leave អញ្ចឹងទៅបាន10ថ្ងៃដល់ពេលយើងស្នើទៅទៅគេអត់ approve បងក៏ឈប់បណ្ដោយដែរ ហឹមក្លាហានណាស់ណាឈប់ហ៎ អឺតែមុននឹងឈប់ហ្នឹងបងអឺមផុសពី project បងហ្នឹងណាបានន័យថាអូខ្ញុំចង់ក្លាយជាជនជាតិខ្មែរដំបូងបំផុតដែលជិះម៉ូតូម្នាក់ឯងជុំវិញស្រុកខ្មែរ ចា ហើយផលិតវីដេអូអីចឹងទៅតើមានក្រុមហ៊ុនណាមានចំណារអារម្មណ៍ចង់ sponsor អត់ចឹងណាផុសនៅលើ ចា អឺ profile របស់បង profile Facebook អញ្ចឹងក៏មានក្រុមហ៊ុន Top 1គាត់ sponsor គាត់គាត់ថាឥឡូវចាំចាំអឺចាំគាត់ sponsor អញ្ចឹងបងបាន sponsor ក្នុងដៃតែ sponsor ហ្នឹងមិនអត់ច្រើនទេក៏មួយខែហ្នឹងជំនាន់ហ្នឹងមួយខែគាត់ឲ្យ100 នេះ100ជំនាន់ហ្នឹងវាវាពិបាកសម្រាប់យើងប៉ុន្តែយ៉ាងហោចណាស់ក៏បានសន្តិចដែរ ហ្នឹងហើយក៏តែប្រាក់ខែ500តែដល់ពេលខឹងរឿងឈប់អត់អាដាក់ច្បាប់បានហ្នឹងគឺគេថាខាត400ណាតែ ខាតតែ400 តែ ច្រើនណាស់ដល់90%ហ៎បង ណែតែពេលវេលាគឺបងមានពេលវេលាសម្រាប់ develop អា channel របស់បងហ្មងបានន័យថាបងមានពេលវេលាសម្រាប់តាមចាប់ក្តីសម័យខ្លួនឯងពេញមកទំហឹងហ្មងហើយក៏វាជាហៅថាជាជាសាំងមួយដែលដុតចំដុតដុតដុតអឺចំហេះអាចំហេះនៃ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 ការដេញចាប់ក្តីសម័យរបស់បងហ្នឹង មហិ ណា ច្ឆតា ណែមកមកអាសាំងសាំងនៃប្រឆេះអាមហិច្ឆតាបងកាន់តែខ្លាំងដែរ ចា ដោយសារបើសិនជាយើងគិតទៅបើយើងនៅធ្វើការឲ្យគេគឺយើងបំពេញក្តីសម័យឲ្យគេតែបើយើងធ្វើការឲ្យខ្លួនឯងបានន័យថាយើងបំពេញក្តីសម័យឲ្យខ្លួនឯងក៏ប៉ុន្តែមូលមូលហេតុអីដែលមនុស្សទូទៅពិបាកនឹងសម្រេចចិត្តថាអូចង់ក្លាយជា អូន ម្ចាស់ម្ចាស់អាជីវកម្មខ្លួនឯងក្លាយជាអាជីវករខ្លួនឯងឬក្លាយជា founder នៃអីមួយរបស់ខ្លួនឯងគឺចំពោះបងហ្មងអាអ្វីដែលបងគិតគឺកលៈដំបូងហ្មងគាត់អត់ដឹងថាគាត់នឹងស្រឡាញ់អី អឺត្រូវបង ដូចបងបងដឹងច្បាស់ហ្មងថាបងចង់ចង់ក្លាយជាមនុស្សម្នាក់ដែលជោគជ័យក្នុងការជិះម៉ូតូ ចា ហើយធ្វើវីដេអូពីការជិះម៉ូតូហើយធ្វើវីដេអូពីទេសចរធ្វើវីដេអូពីការផ្សងព្រេងតែដោយប្រើប្រាស់ម៉ូតូ ចា អញ្ចឹងបងដឹងខ្លួនឯងថាបងចង់ជោគជ័យអាហ្នឹងឯងដល់ពេលឱកាសមកដល់ដែលបងស្រាប់តែអឺសុកសុកស្រាប់តែមាន sponsor មិន វា សុកសុកទេតើតើបងព្យាយាមមិនគិតថាអញ្ចឹង យើងយើងយើងព្យាយាមតែវាដល់ពេលយើងទទួលបានអា sponsor ដំបូងរបស់យើងហ្មងយើងមានអារម្មណ៍ជុំតាមពិតអ្វីដែលយើងធ្វើគឺវា work ហើយ ចា តែក៏ប៉ុន្តែពីមុនយើងអត់បានយកចិត្តយើងបេះដូងយើងឬក៏ពេលវេលាទាំងមូលរបស់យើងយកមកដាក់លើតុហ្នឹងឯងដោយសារយើងនៅធ្វើការឲ្យគេដែរ យើងនៅធ្វើការ ណែអញ្ចឹងដល់ពេលដល់កលៈហ្នឹងមួយគឺបងចាប់ដើមថាអូបថយហ្មង 400ដុល្លារហើយ100ដុល្លារបងខុសគ្នាឆ្ងាយណា អញ្ចឹងបងថាបថយហ្មងដល់ពេលបថយទៅធ្វើវីដេអូទៅក៏វាឡើងធម្មតាអញ្ចឹងទៅដល់កម្រិតមួយអឺខាង Top 1ក៏ sponsor ម៉ូតូឲ្យបងមួយគ្រឿងទៀតម៉ូតូ BMW នោះឲ្យបងជិះអញ្ចឹងបងក៏ជិះម៉ូតូហ្នឹងទៅអឺថតជុំវិញស្រុកខ្មែរដឹងប្រហែលជុំឯងអា អា ម៉ូតូស៊ីបក្រហមផង BM នឹងផងនិយាយទៅទៅណាទៅណីទៅណាទៅណីរហូតដល់ទៅដល់ថ្ងៃមួយមាន comment មួយគាត់ comment ថា មានអីអស្ចារ្យមកត្រឹមជិះស្រុកខ្មែរហើយប្រើម៉ូតូតម្លៃរាប់ម៉ឺនអញ្ចឹងណា ចា បើគាត់មានម៉ូតូនឹងជិះគាត់ក៏ធ្វើបានដូចគ្នាដែរ អឺនេះ អញ្ចឹង ចាប់ផ្ដើមដុតទៅណា ណែវាវាធ្វើឲ្យបងឆេះហ្មងគាត់ថាOK យក comment ហ្នឹងទុកក្នុងចិត្តហើយបងយកម៉ូតូ BM ហ្នឹងយកទៅសង sponsor បងវិញហ្មង ថប់ ថាឥឡូវខ្ញុំសងម៉ូតូវិញតែខ្ញុំសុំbudget ដើម្បីទៅជិះម៉ូតូពីហាណូយមកភ្នំពេញ ពីវៀតណាមមកវិញ ណែ តែម៉ូតូបងជិះអាអាស្អីគេ Red White របស់បងនឹង អត់ទេគឺបងទៅទិញម៉ូតូ Honda Win កាចាស់មួយនៅនៅហាណូយតែទិញទៅ200ឯង ដោយសារចង់ផ្ចាញ់ចិត្តអ្នក comment ណែដែលថាចំពោះបងហ្មង it's not about the machine, it's about the man behind the machine បានន័យថាមិនដោយសារម៉ូតូឯងគឺដោយសារអ្នកជិះបានន័យថាគឺចំពោះបងបងបងគិតថាអញ្ចឹងអញ្ចឹងបងក៏ទៅធ្វើ challenge នឹងមួយដែលជាអាចនិយាយថាថាមុននឹងបងចាប់ដើម backpacking បងអត់ដែលឃើញខ្មែរណា backpacking ទេបានន័យថាដើរលេង solo ចា កុំថាឡើយទៅក្រៅប្រទេស តានៅ តានៅក្នុងប្រទេសហ្នឹងក៏អត់ដែរមិនដូចឥឡូវសរសាយ ចា ទេសចរយើងឥឡូវអ៊ូអ ចា ហើយបងសប្បាយចិត្តមែនតើ មាន សម្រាប់ អ្នកធ្វើ content អីផ្សេង ណា ផ្សេង ឥឡូវបងសប្បាយចិត្តមែនតើដែលឃើញខ្មែរយើងគាត់ represent មិនថានៅក្នុងស្រុកមិនថានៅក្រៅស្រុកច្រើនមែនតើអញ្ចឹងណាតែដូចជំនាន់ហ្មងដែលធ្វើហ្នឹងហ្មង2017ហ្នឹងគឺតែឯងឆ្កុយហ្មងបានន័យថាទាញកតាបមួយទៅស្រុកវៀតណាមជិះឡានក្រុង3ថ្ងៃបណ្ដោះហាណូយ អូកាជំនាន់នោះជិះម្ដង3ថ្ងៃ ជាយើងអត់មានលុយជិះយន្តហោះទេយើងយើងជិះឡានក្រុងយើងជិះឡានក្រុងពីភ្នំពេញទៅហូជីមិញសៃហ្គនជិះឡានក្រុងពីសៃហ្គនឡើងទៅដូរឡាននៅញ៉ាចាងជិះមួយឡានទៀតពីញ៉ាចាងទៅដាណាងជិះមួយឡានទៀតពីដាណាងបានទៅដល់ហាណូយបានន័យថានៅលើឡានឡើង3ថ្ងៃ72ម៉ោងហ่ะអញ្ចឹងទៅដល់ហាណូយបានទៅទិញម៉ូតូកាចាស់មួយហ្នឹងបានជិះពីហាណូយមកភ្នំពេញវិញហ្មងបើប្រើរយៈពេល អឺមជាងមួយអាទិត្យ តែកាលហ្នឹងមានខូចអីបែកកង់បែកអីនៅតាមផ្លូវឯង តាមផ្លូវវាមានបញ្ហាដូចយើងត្រូវដូរប្រេងទៅអីតែបើខូចហ្មងបែកកង់ហ្មងអត់មានទេ អូខ្ញុំទៅសើមួយខ្ញុំជួបបងតែលើកមុនគាត់និយាយថាគាត់ជិះម៉ូតូអត់ដែលខូចទេតែ អត់ដែលខូចអីខូចហ្នឹងដល់ពេលគាត់ថាអត់ខូចនៅវៀតណាមហ្នឹងតែទៅខូចនៅឡាវវេតនានៅឡាវ អញ្ចឹងម៉ែឯងមិនមែនជិះមកត្រឹមខ្មែរហើយទុកនៅត្រឹមខ្មែរហ្នឹងទេ ណែ អញ្ចឹងម៉ែឯងជិះអូ ម៉ូតូហ្នឹងបងទិញ2ដុល្លារបងជិះពីហាណូយមកភ្នំពេញតបមកជិះនៅក្នុងស្រុកខ្មែរមួយជុំទៀត ហឹម ហើយបន្ទាប់មកបានជិះពីភ្នំពេញទៅលួងព្រះបាងហើយជិះពីលួងព្រះបាងមកភ្នំពេញវិញទៀត អាហ្នឹង first time តែម៉ែឯងទៅឡាវដែលធ្លាប់និយាយគ្នាហ្នឹងតែជិះម៉ូតូ Win ណែ Honda Win កាលហ្នឹង Honda Win 110 cc ជិះឡើងចង់ជ្រុះមួយនិយាយមិនចង់ជ្រុះទេខ្ទេចហ្មងម៉ូតូហ្នឹង ហើយ ខ្ទេច ម៉ូតូ នៅឡាវ មកវិញឥឡូវនៅដង ឥឡូវនៅតាំងនៅនៅនៅក្នុងហាងដល់ថ្ងៃ ថ្ងៃមុនទៅអត់បានឃើញ នៅនៅចិត្តទទួលនៅក្នុងហាងចិត្តទទួល បងពេលម៉ែឯងទៅផ្សងព្រេងម្នាក់ឯងចឹងគ្រួសារដែរហាមឃាត់អត់ ពីដំបូងនិយាយទៅអ្នកផ្ទះបងម៉ែបងអីឲ្យបងអីអត់យល់ទេ គាត់អត់យល់ពីបងឯងមែន តែយើងហ្នឹងហើយយើងបញ្យល់ថាអឺខ្ញុំចង់ធ្វើអញ្ចេះធ្វើអញ្ចេះគាត់មិនយល់ ពួកឯងម៉ែឯងចោលលុយ500ដុល្លារដែលធ្វើការរាល់ខែចិញ្ចឹមខ្លួនឯងបានគាត់ខ្លាចយើងអត់ត្រូវហីបង សំខាន់អ្វីដែលបងចង់ធ្វើហ្នឹងបញ្យល់គាត់អត់យល់ទេបានន័យថាឯងចង់ខ្លាចជាអីអាជីពស្អីគេ YouTuber ស្អីគេអត់យល់គាត់អត់យល់ ចា ពីមុនអ្នកល្បីគឺអ្នកសំដែងអ្នកច្ សិ រៀង ល្បករ បាទ ហ្នឹងហើយ សិល្បករសិល្បករនេះហ្មងវាអត់មាន section វាអត់មានមួយផ្នែកទេថាជា influencer ទេពីមុន ចា អញ្ចឹងពេលយើងបញ្យល់គាត់ហើយរលុយមកណាឥឡូវឯងជិះម៉ូតូណាគេឲ្យលុយ ហ្នឹងហើយជិះម៉ូតូដើរលេងអត់ប្រយោជន៍ហ្នឹង ណែ ហ្នឹងហើយគាត់យល់ឃើញអញ្ចឹង ដល់ពេលបងធ្វើទៅដល់ថ្ងៃបានសម្រេចហ្នឹងមិនថាអូ អឺ ណែ គាត់អត់ចូលចិត្តឲ្យយើងនិយាយប្រាប់គាត់ទេតែគាត់ចង់ឃើញសកម្មភាពចង់ឃើញលទ្ធផល មិនមែនអញ្ចឹងទៀតគឺគាត់ទៅជាលែងខ្វល់ពីយើងហ្មង អឺកូនត្រូវពុកម៉ែបបងចោល បានន័យថា5ស្ដាប់ហើយទៅបណ្ដោយណាតែពេលបងបងបញ្យល់គាត់អត់យល់បងធ្វើបណ្ដោយចាំបានលទ្ធផលចាំយកមកដាក់លើតុនេះនេះនេះលទ្ធផល បងឯងមានបងប្អូនប៉ុន្មាននាក់ បងមានបងប្អូន3នាក់ តែបងឯងកូន បងគេ ប៉ុន្មាន បងបងគេណែ អូត្រូវអីចឹងហ៎ដោយសារគាត់អត់ចង់ឃើញបងឯងបោះចោលលុយហើយឋានៈបើគាត់គាត់ពេលពិបាកដែរបងការជំនាន់ហ្នឹងគាត់ខ្លាចយើងក្រខ្លាចយើងអត់ ចុះយើងធ្វើការក្រុមហ៊ុន ចា៎ អឺយើងមានតុអង្គុយក្នុងម៉ាស៊ីនត្រជាក់អ្នកណាគេមិនចង់ឲ្យកូនធ្វើការម៉ាស៊ីនត្រជាក់ច្ ក្នុងឆ្នាំ2010 11 12 13ហ្នឹង ចា យើងម៉ែឪបដៅកូនឯងប្រយ័ត្នធ្វើការអត់បានធ្វើការក្នុងសិនជាចឹងចឹងយ៉ាងដល់ពេលបងធ្វើការក្នុងសិនជាតែឈប់វិញ។ មកពីចក្ខុវិស័យបងផ្សេងក្តីសម័យផ្សេងខុសពីមនុស្សដទៃបង គោលដៅបងហ្មងគឺក្លាយជាខ្មែរទី1ដែលជិះម៉ូតូផ្សងព្រេងជុំវិញពិភពលោកហ្មង អាកំណត់ហ្នឹងមិនមានតាំងពីពេលណា? បងមាន idol បងដែរដែលបងមើល YouTube គាត់ដែរ។ គាត់បរទេសត្រូវទេបង? ហ្នឹងហើយអឺ idol បងគឺគាត់ជនជាតិអង់គ្លេសគាត់ឈ្មោះ Royal Jonathan។ គាត់ជិះម៉ូតូថតដូចបងចឹងតែគាត់ថតនៅទីក្រុងឡុងអញ្ចឹងណា។ ចា ហើយរាល់ថ្ងៃអា series ដែលបងដាក់ daily observation ហ្នឹងក៏បងinspire យកពីគាត់ដែរតែពេលហ្នឹងបង message ទៅសុំគាត់ email ទៅសុំថាខ្ញុំចង់ប្រើឈ្មោះ daily observation ដែរក៏ប៉ុន្តែខ្ញុំនឹងដាក់ពាក្យ Cambodia ពីក្រោយតើអ្នកឯង OK ព្រមអត់? ចា ព្រោះយើងផុសនៅ YouTube ដូចគ្នាអញ្ចឹង។ ចាចា ពេលគាត់ថាក៏ប្រើក៏ប្រើទៅពាក្យហ្នឹងមិនមែនពាក្យគាត់ទិញដាច់ណា ពេលហើយបងដាក់ daily observation Cambodia ហ្នឹងទៅដល់ពេលបងជិះទៅវៀតណាម daily observation វៀតណាមតាមដេញអញ្ចឹងទៅក៏ជាប់ឈ្មោះហ្នឹងមករហូតទៅ OK channel របស់គាត់ឥឡូវដូចប្រហែលលាន subscriber ដែរ។ តែខ្ញុំចង់ដឹងមួយទៀតការចាប់ផ្ដើម YouTube ដំបូងបងឯងចេះមកពីណាហេតុអីបានចង់ទៅធ្វើ YouTube ហើយដឹងមកពីណារបៀបគេរកលុយបែបម៉េចបែបម៉េចហ្នឹង? ដូចបងនិយាយហ្នឹងបងចូលចិត្តរៀនដោយខ្លួនឯងចូលចិត្ត search រៀនដោយខ្លួនឯង ស្វ័យសិក្សា ដូចកាត់វីដេអូអញ្ចឹងក៏រៀនដោយខ្លួនឯងយល់ទេ? រៀនដោយខ្លួនឯង self taught តែអង់គ្លេសក៏បងរៀនដោយខ្លួនឯងដែរ។ អូហ្នឹងហើយខ្ញុំឆ្ងល់មួយទៀតថាម៉ែនិយាយអង់គ្លេសល្អអាហ្នឹងស្មានតែម៉ែកាត់បរទេសក៏ដោយសារនិយាយអង់គ្លេសហ្នឹងដែរ? ដោយសារយើង practice វារហូតទៅ។ អញ្ចឹងការនៅក្មេងអត់ក្មេងម៉ែរៀនអង់គ្លេសដែរត្រូវអត់? រៀន។ តែ តែពេលរៀនមកអត់ចេះហ្មងទេ។ អញ្ចឹងបើចេះពេលដែលយើងចាប់ផ្ដើមធំចាប់ផ្ដើមប្រឡូកនៅក្នុងសង្គមត្រូវ? ចេះពេលដែលយើងយកអង់គ្លេសហ្នឹងមកប្រើឯងពេលនៅក្នុងថ្នាក់ហ្មងមិនហ្មងទេ ការ ជាពិសេសការនិយាយ។ កាលហ្នឹងរៀននៅណា? រៀនអង់គ្លេសរៀននៅ AI ផងរៀននៅបញ្ញាសាស្ត្រផង។ ឮថាបានអាហារូបករណ៍? អាហារូបករណ៍បាននៅ AI តែមកនិយាយហ្មងមិនដូចឥឡូវទេបានន័យថាយើងអត់ដែរនិយាយយើងរៀនបកកែនៅលើក្រដាស តាមពិតបើសិនជាអ្នកអត់ដឹងប្រវត្តិបងថាបងកូនអ្នកមានរៀនធ្វើសាលាល្អហើយហ៊ានចា ណែហ្នឹងយើងយើងអាចវាយតម្លៃចឹងបានដែរ ចាវាយតម្លៃដោយសារមើលពីសម្បកក្រៅតែអត់ដឹងពីប្រវត្តិអីផ្សេងផ្សេងដូចក្មេងៗគាត់មកសួរបងអញ្ចឹងថាមកលុយធ្វើអញ្ចេះធ្វើអញ្ចេះ1 2 3តែអត់ដឹងថាពីក្រោយខ្នងតារាប់ត្រួសប៉ុណ្ណាហើយការចំណងហ្នឹងដាច់ដាច់លុយចា អូគឺបានន័យថាព្រោះដើម្បីតែមួយខែមួយខែមួយខែហ្នឹងឯងចឹងណា meet គេហៅ meets the end meets ចា បានន័យថាអាលុយដែលរកបានហ្នឹងចុងខែអស់ហើយចុងខែអស់ជួយកាអស់មុនចុងខែទៀត។ មកពីអីមិនដាច់លុយមក? តើលេងពេកហ្នឹងឯង។ អូមែនបងឯងអត់ចេះចាត់ចែងលុយទេត្រូវទេ? ចាត់ចែងលុយហ្មងបើពីមុនហ្មង0ហ្មង។ អញ្ចឹងមានប៉ុណ្ណាចាយប៉ុណ្ណឹងរមរស់មរស់អញ្ចឹងមែន? ណែ។ អញ្ចឹងចាប់ផ្ដើមពេលមានលុយនៅពេលណាបងពេលបងឯងចាប់ផ្ដើមចេញរកស៊ីខ្លួនឯងឬមួយក៏ពេលបាន ពេលដែល sponsor? ពេលពេលដែលចេញរកស៊ីខ្លួនឯងហ្មង។ ហឹមដោយសារកាលហ្នឹង sponsor តិចខ្លាំងហ្មង100ថាតែថ្លៃសាំងវាអត់ចង់គ្រាន់ អត់គ្រាន់ទេតបងទៅធ្វើអីផ្សេងឲ្យគេអញ្ចឹងទេនិយាយទៅបានន័យថាយកជំនាញដូរជាកម្រៃរហូតណាព្រោះនៅបងជំនាញកប៉ិកកប៉ុកមានច្រើនអញ្ចឹងចេះតែយកអាជំនាញខ្លួនឯងហ្នឹងទៅដូរជាកម្រៃបានរហូត។ តែអាពេលទៅវៀតណាមទៅអីហ្នឹងមិនបានលុយពីណាត្រូវទៅ? អាហ្នឹងលុយ top 1ឲ្យ។ គេគេ ទៅវៀតណាម top 1ឲ្យ500ដុល្លារទិញម៉ូតូមួយគ្រឿងហើយជិះមកដល់ខ្មែរវិញហើយនៅសល់លុយ250ទៀត។ អញ្ចឹងមិនអត់ហូបអីទេតាមផ្លូវហ្នឹងហ៎? អត់ទេគេឲ្យហូប។ គេចេញឲ្យហូបទៀត? អ្នកដែលជួបតាមផ្លូវហ្នឹង។ មានន័យអ្វីបង? មានន័យថាយើងយកមិត្តភាពដូរ អឺ ដូចបងបងបងស្គាល់មិត្តភ័ក្តិវៀតណាមម្នាក់ ចា ដែលគាត់ជាម្នាក់ប៉ាណាំងម៉ូតូឲ្យ top 1 ចា ដល់ពេលបងទៅវៀតណាមបងទៅរកគាត់ព្រោះបង sponsor by top 1បានន័យថាទៅគាត់ខាង top 1វៀតណាមអញ្ចឹង អូ វា connection អញ្ចឹងតែបងស្គាល់តែគាត់ម្នាក់ឯងតែដល់ពេលបងទៅគាត់ណែនាំបងស្គាល់ពួកម៉ាក់គាត់បន្តបន្តបន្តទៀតអញ្ចឹងនៅក្នុងទីក្រុងដែលបងទៅគេងទៅសម្រាប់ហ្នឹងបងមានពួកម៉ាក់ដែលជាជនជាតិវៀតណាមហ្នឹងហោហាយអញ្ចឹងទៅអញ្ចឹងគឺគេងផ្ទះគេគ្រប់គ្រប់គ្រប់តែយប់អញ្ចឹងទៅអញ្ចឹងគឺអត់ចាយអីទេ ចា ល្ងាចឡើងគេនាំដើរលេងគេនាំតែមើលនេះមើលនោះហូបបាយផឹកស៊ី។ តែពិតមនុស្សបងមកពីអត់សូវចាយច្រើនដូចជាសម្ភារៈនិយមអីផ្សេងផ្សេងមិនសូវទេមើលទៅ។ បងអត់ខ្វល់ទេរឿងសម្ភារៈនិយមហ្មងអត់ខ្វល់ហ្មងឲ្យតែអត់តាក់ទងជាមួយនឹងអាជីពរបស់បង។ បានន័យថាតាមម៉ូតូក៏បងអត់ខ្វល់រឿងដូរដែរដូចតែបងម៉ូតូបងស្រឡាញ់ស្រឡាញ់ឯងព្រោះបងជិះម៉ូតូបងបង្កើតអនុស្សាវរីយ៍ជាមួយនឹងម៉ូតូបងអត់អត់អត់ខ្វល់រឿងដេញសេរីទេ Okay. ទូរស័ព្ទក៏អត់ខ្វល់រឿងដេញសេរីដែរអ្វីដែលបងខ្វល់ហ្មងគឺខ្វល់តែតាក់ទងនឹងការផលិតរបស់ content ហ្មងឯងបានន័យថាដូចកាមេរ៉ាថ្មីថតស្អាតច្បាស់ជាងមុនអីចឹងនេះដើម្បី សេរីដែរ ដើម្បី production quality របស់បងឡើងឯងព្រោះបងអាចនៅថត 720p ដល់សប្តាហ៍ថ្ងៃឯងអញ្ចឹងវាអស់អ្នកមើល Okay អឺឥឡូវដូចជាបងទៅតែមកពីអឺរ៉ុបទេត្រូវ អឺយូរដែរយូរដែរមកយូរដែរគាត់ថាវីដេអូចេញអត់ទាន់អស់ តែចុងក្រោយ trip ចុងក្រោយគេទៅណាបង trip ចុងក្រោយគេទៅឥណ្ឌូនេស៊ីជាមួយក្រុម តែការទៅអឺរ៉ុបហ្នឹងបងចាយអស់ហ្មងចាយបើចិត្តទៅ បើចិត្តទៅហ្មងអស់ប្រហែលវាពិបាកនិយាយឯងពេលស្គាល់យន្តហោះវា2000ប្រហែលហ្នឹងដុល្លារអញ្ចឹងទៅតែដល់ពេលបងទៅដល់នោះគឺបងទៅលេងអឺម៉ែក្មេកបងឯងអញ្ចឹងពេលបងទៅដល់នោះគឺបងស្នាក់នៅជាមួយម៉ែក្មេកបងឯងអញ្ចឹងអញ្ចឹងបងអត់ចាយច្រើនដូចដែលគេទៅលេងហ្មងឯងដោយសារបងទៅលេងគ្រួសារបងដែរទេក៏ប៉ុន្តែបងដកពេលមួយអាទិត្យដើម្បីជិះម៉ូតូធ្វើជា content អញ្ចឹងទៅ អូចុះពេលជិះម៉ូតូមួយអាទិត្យហ្នឹងអត់មានចូលផ្ទះទេត្រូវបងចូលផ្ទះមក ផ្ទះនិយាយទៅជិះមួយអាទិត្យហើយចប់បានចូលផ្ទះវិញ ហើយពេលជិះហ្នឹងយើងចាយលុយអស់ហ្មង អឺឆ្នាំមុនបងទៅអឺបងហោះពីអេស្ប៉ាញទៅអូទ្រីសដោយសារបងមានមិត្តភ័ក្តិនៅអូទ្រីសអឺដែលគាត់ណាត់បងជិះជាមួយគាត់ហ្នឹង2ឆ្នាំហើយហើយអញ្ចឹងឆ្នាំមុនហ្នឹងក៏បានទៅជួបគាត់អញ្ចឹងគាត់ប៉ាវទេគាត់អឺមានម៉ូតូ2អញ្ចឹងបងជិះមួយគាត់ជិះមួយហើយគាត់ប៉ាវសាំងដល់ពេលថ្លៃគេងបានបងអ្នកចេញខ្លួនឯងថ្លៃផាត់ស៊ីបានបងអ្នកចេញខ្លួនឯងអញ្ចឹងទេដល់ពេលហើយបងទៅសម្រាប់ផ្ទះគាត់ដែរទេអញ្ចឹងវាធូរដែរទេអា trip ថ្ងៃមុនហ្នឹងគឺបងជិះពីអូទ្រីសទៅអាល្លឺម៉ង់ជិះពីអាល្លឺម៉ង់ទៅឆែកជិះពីឆែកមកស្លូវ៉ាគីជិះស្លូវ៉ាគីហុងគ្រីហុងគ្រីហើយបានស្លូវ៉ានីហើយបានអូទ្រីសវិញ មានន័យថាជិះច្រើនណា មកជុំ2000គីឡូវាអត់ច្រើនហ្មងទេគាត់ថាវាច្រើនអឺរ៉ុបប្រទេសវាទុយទុយទុយជាប់គ្នាជាងជិះទៅដូចដូចច្រើនគ្នាបង ណែដូចច្រើនប្រទេសអញ្ចឹងតែតាមពិតมันมันมันឆ្ងាយហ្មងទេ បើប្រៀបធៀបថ្ងៃមុនទៅម៉ាឡេឡើង4ទៅមក4 4000ទៅហ៎ អឺការបងជិះពីភ្នំពេញទៅសិង្ហបុរីសិង្ហបុរីភ្នំពេញហ្មងអឺ7000គីឡូ អូ 7000 អូយឆ្ងាយមែន7000 តែពិតសាច់សាច់ចម្ងាយហ្មងមិនមិន7000ទេតែបងមិនមែនជិះហើយមកវិញទេគឺបងជិះហើយជិះមកជុំម៉ាឡេជិះមកជុំថៃចឹងទៀតទៅអញ្ចឹងណា Okay ឃើញថាដូចជា 30ថ្ងៃ បងមានមិត្តភ័ក្តិច្រើនច្រើនខ្លាំងសឹងទៅណាជាប់នៅហ្នឹងហ្មងមិត្តភ័ក្តិមិត្តភ័ក្តិរាប់អានគ្នាតាំងពីយុវវ័យឬមួយក៏ទៅតែស្គាល់គ្នាពេលដែលបងចាប់ផ្ដើមប្រឡូកនៅវិស័យហ្នឹងទេ មិត្តភ័ក្តិដែលនៅបរទេសហ្មងគឺស្គាល់ដោយសារម៉ូតូហ្មង គាត់ស្រឡាញ់ម៉ូតូដូចគ្នា ហ្នឹងហើយអឺបើមិនគាត់ជិះម៉ូតូមកដល់ស្រុកខ្មែរទេគឺបងជិះម៉ូតូទៅដល់ស្រុកគាត់អញ្ចឹងក៏រាប់អានគ្នា connect គ្នារហូតចឹងទៅពេលដែលគាត់មកខ្មែរបងទទួលពេលដែលបងទៅដល់ប្រទេសគាត់គាត់ទទួលចំពោះបងគិតអានេះបងមិនមែនជា scientist ក៏មិនមែនជា doctor ក៏មិនមែនជាសាស្ត្រាចារ្យមកពីខាងណាដែរគ្រាន់តែថាក្មេងៗសម័យក្រោយពឹងផ្អែកទៅលើបច្ចេកវិទ្យាខ្លាំងពេកជាជាងនឹងការទៅជួបមុខគ្នានៅខាងក្រៅការប្រស័យតាក់ទងដោយពិតណាដូចណៃពងអង្គុយនិយាយបងអញ្ចឹងណាគឺគាត់ខ្វះអាហ្នឹងណាបានន័យថាពេលខ្លះគឺគាត់ខ្វះការកក់ក្ដៅខ្វះការកក់ក្ដៅហ្នឹងកក់ក្ដៅពីណាកក់ក្ដៅពីមិត្តភ័ក្តិក៏ដូចជាកក់ក្ដៅពីក្រុមគ្រួសារក៏ដូចជាកក់ក្ដៅពីស្នេហាដោយសារពីមុនអ៊ីនធឺណិតវាជាលក់ឯង បន្ទាប់បន្សំនិយាយចាចា អ៊ីនធឺណិតពីមុនក៏ជាលក់ឯងតែឥឡូវអ៊ីនធឺណិតគឺជាជាជា ការចាំបាច់ ណែវាឡើងទៅជាលក់វាទៅជានំបញ្ចុកហ្មង ចាត្រូវតែញ៉ាំហ្នឹងហើយបើយើងអ៊ីនធឺណិតឥឡូវវាទៅជាម្ហូបហ្មងវាវាមិនមែនជាបន្លែបន្ទាប់បន្សំទៀតទេអញ្ចឹងវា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 ពេលខ្លះវាទៅជារនាំងបាំងការប្រស័យតាក់ទងពិតណាព្រោះមនុស្សយើងគឺត្រូវតែជួបគ្នានៅខាងក្រៅអឺជែកគ្នាមួយនឹងមួយឬមួយនឹងមួយក្រុមតែនៅខាងក្រៅនៅសង្គមពិត real world ចាដូចអង់គ្លេសគេហៅថា go out and touch grass កុំកុំអង្គុយក្នុងបន្ទប់ពេកណា ចា អញ្ចឹងចំពោះបងមកគិតថាអាតំណាក់តំណងនឹងវាសំខាន់ប៉ុណ្ណាព្រោះយើងមានតំណែងចាប់ផ្ដើមពីយើងធំរហូតដល់យើងទៅវិញ។ ចំពោះបងហ្មងមនុស្សបងហ្មងគឺ outdoor ការ outdoor guy ចា adventurous guy អញ្ចឹងជីវិតបងហ្មងក្រៅតែពីការអង្គុយកាត់វីដេអូគឺបងទៅទៅក្រៅវត្តឯង ទៅ នៅលើម៉ូតូចង់និយាយអញ្ចឹងណា។ អត់ទេបើថាបងនៅលើម៉ូតូគួរណាស់ថាអត់សូវបាននិយាយគ្នាមួយមនុស្សប៉ុន្តែហេតុអីមិនបងនៅតែមាន connection ជាមួយនឹងមនុស្សដទៃទៀត? ចឹងឥឡូវចេះបងជិះម៉ូតូមែនតែអនឯងសម័យមើលថាពេលដែលបងឈប់ម៉ូតូហ៎ ចា។ តើបងជួបមនុស្សប្រមាណ100នាក់ប្រមាណពាន់នាក់ក្នុងក្នុងមួយមួយមួយ មួយ section មួយ project មួយ project ហ៎ ដូចបងទៅជិះនៅឥណ្ឌូនេស៊ី30ថ្ងៃបងជិះ6000គីឡូ ចា។ បងជួបតាំងពីជនជាតិភាគតិចរបស់ឥណ្ឌូនេស៊ីអ្នកដែលនៅរស់នៅជាប់ភ្នំភ្លើងអ្នកដែលរស់នៅនៅកលៀនសង្កាត់មាត់ញោកហ្នឹងក៏បងឃើញអត់ដែរតែអ្នកនៅរស់នៅក្នុងទីក្រុងដូចជាយ៉ាកាតាយកយ៉ាកាតាគឺបងជួបគ្រប់បែបសន្តានមនុស្សអស់ហើយបងបានទៅចែករហូត។ ពេលនៅហ្នឹងពួកគាត់ប្រើភាសា នៅឥណ្ឌូនេស៊ីគេប្រើពាក្យគេនិយាយទៅនៅឥណ្ឌូនេស៊ីមានភាសាជាង200ភាសាតែភាសាជាតិគេហ្មងគេហៅបាសាឥណ្ឌូនេស៊ី តែបងចេះនិយាយភាសាអង់ អត់ទេ គ្លេសអញ្ចឹងបងតំណងតាមភាសាអង់គ្លេស ណែនិយាយអង់គ្លេសភាសាដៃភាសាជើងភាសាមនុស្សហ៎មនុស្សយើងអត់ចាំបាច់ចេះភាសាក៏ក៏ក៏រាប់អានគ្នាបានដែរព្រោះទីបញ្ចប់យើងប្រើភាសាកក៏យល់គ្នាដែរ កាយវិការ ហ្នឹងហើយហើយសម័យឥឡូវបកមក technology វិញណាដូច technology យើងយកវាធ្វើលក់ ចា អញ្ចឹងម្ហូបកាន់តែឆ្ងាញ់តែកុំយកវាធ្វើម្ហូបណាអញ្ចឹងឧទាហរណ៍ថាបងអត់ចេះភាសាអញ្ចឹងបងប្រើ Google Translate ណាអញ្ចឹងវាជួយឲ្យដំណើរផ្សងព្រេងរបស់ហ្នឹងគឺកាន់តែរលូន អត់ តែ ទេមែន កុំឲ្យតែពឹងលើវាសុទ្ធណា ចាខ្ញុំចង់ឆ្ងល់ទៀតថាតើបងប្រើមានចេះច្រើនភាសាមែនបានដើរទៅណាទៅណីគឺស្រួលងាយស្រួលតែសម្រាប់បងស្រួលអត់ទេអញ្ចឹង? បងចំពោះបងគឺវាលែងជាបញ្ហាហើយ ភាសានោះលែងជាបញ្ហាហើយ ភាសាឲ្យភាសាអីក៏ដោយពាក្យថាភាសាហ្មងបងលែងថាអូទៅប្រទេសមួយនេះអាចចេះភាសាបាក់អត់បងអត់ដែលគិតចឹងហ៎ ថា វាទៅជាទម្លាប់ហើយ។ កាលទៅវៀតណាមបងអត់តមានគ្រួសារតែមានប្រពន្ធអត់តមានប្រពន្ធទេថា ណែ តែដល់ពេលមានប្រពន្ធហើយបងនៅតែផ្សងព្រេងទៅម្នាក់ឯងទៀតអាហ្នឹងប្រពន្ធគាត់ហាមបងឯង? គាត់មិនហាមបើគាត់ស្រឡាញ់បងដោយសារបងអញ្ចឹងហ្នឹងអាហ្នឹងគឺជា uniqueness របស់បងហ្នឹងតែធ្វើឲ្យគាត់ស្រឡាញ់បងគឺដោយសារបងជាជាមនុស្សបែបហ្នឹងហ្នឹង ចាឥឡូវបងមានប្រពន្ធហើយអញ្ចឹង ធម្មតាយើងមានគ្រួសារមួយយើងបង្កើតគ្រួសារខ្លួនឯងអញ្ចឹងយើងត្រូវរកលុយចិញ្ចឹមគ្រួសារផងហើយយើងត្រូវបំពេញក្តីស្រមៃរបស់ខ្លួនឯងផងសម្រាប់បងបងជ្រើសរើសយកមួយណាមុន? ចំពោះបងហ្មងគឺបងអត់មានជំរឿថាបងត្រូវរើទាំងពីរ តែធ្វើមិនត្រូវរើកើត អានេះមិនមែនជាចម្លើយចាក់ខ្សែណា ចា ក៏ប៉ុន្តែបងអាចជ្រើសរើបានដែរបងអាចមនុស្សបងហ្មងបើបងចោលក្តីស្រមៃខ្លួនឯងហ្មងបងសិតតែងាប់ហ្មងស្រួលជាង ក្តីស្រមៃជាជីវិតវិញអញ្ចឹង ណែឧទាហរណ៍ថាសុកសុកអត់ហ្មងឲ្យបងឈប់ធ្វើ project ឈប់ជិះម៉ូតូឈប់អីហ្មងគឺបងធ្លាក់ខ្លួនឈឺងាប់បណ្ដោយឈឺចិត្តតងាប់ហ្មង okay បើន័យថាយកលុយរាប់លានមកដូរអាហ្នឹងក៏អត់បកដូរដែរ។ ប៉ុន្តែធ្វើមិនបានបែងចែកលុយកើតបង? អាក្តីស្រមៃរបស់បងហ្នឹងគឺបងបានកែប្រែវាទៅជាអាជីពឯង អឺ អាជីពរបស់បងហ្នឹងក៏វាខ្លាចជាក្តីសម័យបងដែរបើន័យវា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 វិលវាវិលមកជុំណាអញ្ចឹងបងបងអាចថារាល់ថ្ងៃហ្នឹងគឺបងក្រោកមកគឺបងអត់ដែរធ្វើការទេ តែបានលុយមែនចង់បានន័យថាអញ្ចឹងហ៎? ដោយសារអាការងារបងហ្នឹងគឺក្តីសម័យបងហ្មងអញ្ចឹងវាដូចអត់អត់មាន stress តាក់ទងនឹងការងារហ្មងអត់ហ្មងបើន័យថាក្រោកមកទៅហាងគឺបងធ្វើការមែនតែបងសប្បាយហ្មងព្រោះបងធ្វើការមួយក្តីសម័យហ្មងហ្នឹង okay អញ្ចឹងវាជារឿងថាជាអាចថាជាក្តីស្រមៃរបស់មនុស្សគ្រប់គ្នានេះអាជីពបងរាល់ថ្ងៃនេះ ហ្នឹងហើយ។ ហ្នឹងហើយអីដែលពិសេសគេអារឿងម៉ូតូហើយនឹងអឺមីអឺធ្វើការងារដែលជាក្តីស្រមៃរបស់ខ្លួនឯងហើយនៅរកលុយបានពីក្តីស្រមៃនឹងទៀត។ សុភាសិតអង់គ្លេសគេនិយាយថា if you love what you do and if you love your work, you will never work a day in your life. អាហ្នឹងចំពោះបងហ្មងឥឡូវគឺជោគជ័យហើយ ប៉ុន្ បង តែ ធ្វើឲ្យសុភាសិតហ្នឹងកើតឡើងលើខ្លួនឯងហ្មង នៅក្នុងករណីមួយទៀតបងយើងនិយាយពីយុវវ័យវិញដោយសារឥឡូវហ្នឹងអ្នកដែលចាប់ផ្ដើមដេញតាមក្តីស្រមៃពេលច្រើនជាយុវវ័យបងគិតថាគាត់ពួកគាត់ណាគួរតែរើសមួយណាមុនបើសិនជាគាត់អត់អាចដើរតាមក្តីស្រមៃហើយធ្វើដូចបងបានទេបើបងបង មានក្តីស្រមៃធ្វើក្តីស្រមៃហើយយើងបប្រែវាជាលុយទៀតតែពួកគាត់ត្រូវការរើសមួយมันអាចដូចបងបានហើយបងគិតថាម៉េច? ចំពោះបងចេះដោយសារឥឡូវជាសម័យ technology technology ជាអាវុធមុខពីរដែលយើងនិយាយមុននឹងអញ្ចឹងតាក់ទង social media តាក់ទងនឹងវាខ្លះជា social constraint ធ្វើឲ្យគាត់ពឹងផ្អែកទៅលើនឹងពេកក៏ប៉ុន្តែតាក់ទងនឹងការទំនាក់ទំនងតែតាក់ទងនឹងក្តីស្រមៃតាក់ទងនឹងធ្វើខ្លួនឯងឲ្យទៅជាមនុស្សជោគជ័យមួយនៅក្នុងវិស័យណាមួយដែលគាត់ចូលចិត្តអញ្ចឹងគឺមានភាពងាយស្រួលជាងមុនឆ្ងាយដោយសារឥឡូវវាធំទូលំទូលាយជាងមុនឆ្ងាយតែដូចបកទៅណៃចំនួនណៃវិញមិញថាតើគាត់ត្រូវធ្វើបែបណារើសមួយណា ចំពោះបងហ្មងទៀតថាគឺជាធម្មតាយើងត្រូវតែធ្វើការងារសិនដើម្បីទំនុកបំរុងខ្លួនឯងផ្នែកហិរញ្ញវត្ថុសិនណែបានន័យថាឲ្យឆ្អែតកាពះសិនតបមកបានយើងដកពេលមួយផ្នែកមួយជ្រុងយកទៅបំពេញក្តីស្រមៃខ្លួនឯងដែលឥឡូវគេចូលចិត្តប្រើពាក្យសាកថ្មជីវិតក៏ប៉ុន្តែមិនមែនអញ្ចឹងទេអ្វីដែលបងនិយាយហ្មងទៀតថាបុគ្គលកគាត់ចូលចិត្តអានសៀវភៅអានេះបងតែងតែយក analogy នឹងយកមកនិយាយដែរបុគ្គលកគាត់ចូលចិត្តអានសៀវភៅគាត់ក្តីស្រមៃគាត់នៅសៀវភៅ គាត់ចង់សេសៀវភៅចឹងទៅ ចង់សេចង់អានចង់តាក់ទងនឹងសៀវភៅអឺអញ្ចឹងធ្វើដូចម្ដេចដើម្បីគាត់យកអា hobby របស់គាត់នេះ convert ទៅជា លុយ លុយគឺគាត់អាចសន្សំលុយពីការធ្វើការធម្មតាយកមកទិញសៀវភៅយកទៅលក់បន្តសន្សំលុយពីការធ្វើការធម្មតាយកមកទិញសៀវភៅដើម្បីយកមកអានធ្វើជា audio book ដើម្បីលក់បន្តសន្សំលុយពីការធ្វើការធម្មតាដើម្បីយកមកទិញសៀវភៅបើកជាបណ្ណាល័យដើម្បីបើកជាកាហ្វេដើម្បីបំពេញក្តីស្រមៃបន្តគឺយើងត្រូវតែគិតពីអាហ្នឹងរហូត ចា ដូចពេលបងដឹងតែខ្លួនឯងចង់ក្លាយជាអ្នកជិះម៉ូតូផ្សងព្រេងអាជីពហ្មងគឺបងគិតថាតើអញត្រូវធ្វើម៉េចដើម្បីជិះម៉ូតូនឹងបានលុយតែមិនមែនរត់ម៉ូតូដប់ OK អញ្ចឹងគឺត្រូវតែអង្គុយរនឹកអាហ្នឹងឲ្យឃើញដូចធ្វើម៉េចដើម្បីបានជិះម៉ូតូឲ្យបានលុយ ប៉ុន្តែអាហ្នឹងទាមទារការឆ្លាតវៃរបស់គាត់ដែរ បានន័យថាគឺទាមទារគំនិតរបស់គាត់ត្រូវគិតពីអាហ្នឹងហ្មង ចា ពេលណាដែលយើងមានគំនិតមួយច្បាស់លាស់យើងមានភាពក្តីស្រឡាញ់មួយច្បាស់លាស់ឬ hobby មួយច្បាស់លាស់យើងអាច convert hobby ហ្នឹងក្តីស្រមៃហ្នឹងក្តីស្រឡាញ់ហ្នឹងទៅជាអាជីពយើងបានហើយយូរហើយឆាប់ វាត្រូវការចាយពេលច្រើនដែរអាចថាអញ្ចេះដោយសារបងអាចយើងអត់ដឹងនិយាយថាម៉េចទេនៅពេលថាជោគជ័យក៏វាដូចជាអស្ចារ្យពេកត្រូវទេបើយើងនិយាយថាជោគជ័យប៉ុន្តែបើថា complete ក្តីស្រមៃហ្នឹងអាចថាវា OK complete បានហើយអញ្ចឹងសម្រាប់បងគិតថាការរកលុយជាមួយនឹងការទុកដាក់លុយហ្នឹងវាមួយណាពិបាកជាង? ពិបាកទាំងពីរ ស្មើដៃគ្នាហ្មង ពិបាកទាំងពីរពិបាកទាំងរកពិបាកទាំងសន្សំបើប្រកែតែរកអត់ប្រកែសន្សំក៏អស់ អស់លេង បើប្រកែសន្សំអត់ប្រកែរកក៏អត់មានតាំងដើម ចា អញ្ចឹងចំពោះបងហ្មងដូចបងនិយាយអញ្ចឹងថាបងអត់ខ្វល់រឿងសម្ភារៈនិយមទេបងអត់ដេញសេរីទូរស័ព្ទបងអត់ដេញសេរីឡានអត់ដេញសេរីសូម្បីតែបងឆ្លៃម៉ូតូហ្នឹងក៏បងអត់ដេញសេរីម៉ូតូដែរដែរគឺបងមានអីប្រើហ្នឹង ចា រហូតតថាវា obsolete ហ្មងបានន័យថាវាប្រើលែងកើត អស់សមត្ថភាព ណែប្រើឲ្យអស់ពីសមត្ថភាព ផលិតភាព ម៉ាស៊ីនមួយហ្មងដូច laptop បងមួយបងប្រើយ៉ាងហោចណាស់ក៏5ឆ្នាំដែរបើដែរដូរដេញអីរហូតតដូចតម្រូវការបងវាជួយបងលែងបានបានន័យថាដូចឥឡូវដូចពីមុនយើងកាត់វីដេអូ1080អញ្ចឹង laptop បងកាត់វីដេអូ1080បានដោយធម្មតាគឺបងអត់មានត្រូវដូរ laptop ហ្មង ចា បាទអញ្ចឹងអាលុយដែលបងដេញត្រូវដេញតាមសម្ភារៈនិយមហ្នឹងគឺបងអត់ចាយហ្មង បកទៅរឿងហាងបងបន្តិចបងយកលុយមកពីណាបង្កើតហាងហ្នឹងដែលមកដល់ថ្ងៃ របៀបនៃមុខរបរបងពេលដែលបងលក់រកលុយចំណេញគឺបងយកលុយចំណេញដាក់ចូលហាងវិញ ចឹងបើដកទុកមួយចំនួនសម្រាប់ខ្លួនឯងទេ បើពីមុនមកមកដែរដកឯងគឺ បងយកលុយចំណេញដាក់ចូលវិញយកលុយចំណេញដាក់ចូលវិញយកលុយចំណេញដាក់ចូលវិញហ្នឹងហើយ មែន ហើយដែលហាងចិញ្ចឹមបងគឺចិញ្ចឹមជីវភាពប្រចាំថ្ងៃឯង ចា អញ្ចឹងគឺជាមួយប្អូនបងហ្នឹងគឺបងដាក់ចូលវិញរហូតដាក់ចូលវិញរហូតដាក់ផុកចូលវិញរហូតវល់ទៅវារីករហូត បើដល់បងឯងបានប្រហែលមក sponsor ឯងបង ចំពោះបងហ្មងអា ចា sponsor ជាប្រចាំហ្មងរាល់ថ្ងៃបងទូតសុចន្ទៈរបស់ក្រុមហ៊ុន Calypso ម៉ូតូ ចា ដែលជាក្រុមហ៊ុនម៉ូតូខ្មែរទី1 ចា អាហ្នឹងគឺប្រចាំរាល់ថ្ងៃ ចា ក៏ប៉ុន្តែបងមាន sponsor ផ្សេងផ្សេងៗនេះគ្នាអញ្ចឹងណាដែលវាមិនមែនជា exclusivity ចាតែបើអឺ BA ទើបតែមានមួយនឹងទេ BA ពីមុនបង BA ម៉ូតូផ្សេងផ្សេងៗប្រហែល brand ដែរហើយក៏ BA របស់ Premison ប្រហែល Premison ដែរអញ្ចឹងណា ជើងមិនមែនសិនទេហើយ ហ្នឹងហើយ OK គាត់ថាវាចប់កុងត្រាហើយ ចា ហើយក៏ BA ក្នុងក្រុមហ៊ុនភេសជ្ជៈធំមួយដែរ ហើយនៅទទួល sponsor ទៀតអត់ នៅទទួលឲ្យតែធ្វើការមួយគ្នាបាន បើក្រៅពី feel របស់បងមកទៅអត់ក៏គេទទួលឲ្យ sponsor ធ្វើអីផ្សេងអញ្ចឹងក្រៅពីជិះម៉ូតូហ៎ វាអាស្រ័យទៅលើថាវាតាក់តងមកបងអត់ នេះបងមានលទ្ធភាពធ្វើការអត់អញ្ចឹងមែន វាសុវាវាអាស្រ័យទៅលើថាវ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 ាចូលប្រធានបទបងកើតអត់អញ្ចឹងវា relevant មួយបងអត់ឧទាឥឡូវឧទាហរណ៍ហ្មងថាមិនមែនមែនឧទាហរណ៍ហ្មង ចា សុកសុកស្រាប់មានក្រុមហ៊ុនប៊ីចេងមួយ sponsor បងបងធ្វើអត់ចេញទេព្រោះបងអត់ចេះធ្វើម្ហូបទេណាវាត្រូវតែតាក់ទង relate មួយគ្នាដែរអញ្ចឹង ចុះបងដែល reject sponsor អត់ ដែលតា ហើយដូចបានត្រូវ reject គេឲ្យលុយសោះហ្នឹងណា វាអត់ត្រូវមកយើង ដូចនិយាយយ៉ាងមែនដូចនិយាយមិញហ្នឹង ណែវាអត់ត្រូវមកយើងអញ្ចឹងពេលណាយើងយកមកយើងគេហៅយើង sell out យើងអាច sell out បានទេយើងត្រូវធ្វើអីធ្វើអីក៏ដោយកុំឲ្យលក់អាដាមកតិខ្លួនឯងណា ចា បើន័យថាមិនមែនឲ្យតែលុយយើងយកណាឧទាហរណ៍ថាឥឡូវបងបងអ្នកណាក៏ដឹងដែរ audience បងអ្នកណាក៏ដឹងដែរបងអត់ចេះធ្វើម្ហូបទេហើយដល់ពេលហើយដល់ពេលមានសុកសុកស្រស់ស៊ីខេកម្មវិធីផ្ទះបាយវាកើត អត់ទេសម័យអត់ចេញទេ ចឹងនិយាយថាយើងមាន feel របស់យើងណា OK content creator influencer ណាក៏មាន feel របស់គាត់ដែរ ចា ដូចបងបងសុកសុកឲ្យបងទៅ review កាមេរ៉ា OK បានពួកបងអ្នកប្រើកាមេរ៉ាបងអ្នកថតដែរ ចា តែសុកសុកហ្មងឲ្យបងទៅ review អាណានៃនោះឆ្កុយតែបងអត់ដែរអត់ដែរស្គាល់ប៉ុណ្ណឹងអត់នៅក្នុង field ហ្មង ធ្វើអត់ចេញទេ មិនកើតធ្វើចេញក៏ប៉ុន្តែអត់ធ្វើបានន័យថាយើងធ្វើដើម្បីតែលុយគឺបងអត់ធ្វើអីដើម្បីតែលុយទេ តែពិតបងមានគោលការណ៍សម្រាប់ខ្លួនឯងច្បាស់លាស់មកតាំងពីបងចាប់ផ្ដើមអឺជិះម៉ូតូទៅវៀតណាមថា first trip របស់បងមកដល់ឥឡូវពេលណាដែលពិបាកជាងគេ អូឡាវ ទៅឡាវ អស់លុយរលេងពីខ្លួនហ្មង អឺ អស់លុយរលេងពីខ្លួនហ្មង ពេលដែលមកពីវៀតណាមឈប់ជិះនៅខ្មែរហើយទៅពេលទៅឡាវលើកទី1ហ្នឹងត្រូវ ណែដល់ថាខេកលូបម៉ូតូខូចអឺតូខូចយកទៅឲ្យជាងធ្វើយកទៅឲ្យជាងធ្វើជាងដោះម៉ូតូដោះម៉ាស៊ីនចេញពីម៉ូតូបាននេះម៉ូតូដោយម៉ូតូម៉ាស៊ីនដោយម៉ាស៊ីន តួហើយតួ ណែ ម៉ាស៊ីនហើយម៉ាស៊ីន ម៉ោង5អាជាងយួនហ្នឹងបិទបិទតូបាត់ហើយយកម៉ាស៊ីនយើងដាក់ក្រុងហើយឲ្យយើងហ្មង ចង់ឲ្យយើងគុំឡើងវិញខ្លួនឯងដែរ វាថាឥឡូវទុកម៉ូតូហ្នឹងហើយយកម៉ូតូវាទៅហើយឲ្យវាអឺ200ឡាមកយើងអត់មានលុយហ្មងគឺកាំងហ្មងដល់ពេលហើយបានបដាម៉ូតូទៅរកឃើញផ្ទះបងសវណ្ណដែរឥឡូវខ្លាចជាមិត្តភក្តិបងហ្មងរាល់ពេលដែលបងទៅឡាវគឺបងទៅលេងគាត់ដែរ អូគាត់ជនជាតិខ្មែរមែន គាត់ជនជាតិឡាវ អូ ឈ្មោះសវណ្ណ អូឈ្មោះដូចខ្មែរ ណយសវណ្ណ ឥឡូវខ្លាចជាមិត្តភក្តិនឹង ហ្នឹងហើយដូចថ្ងៃមុនបងទៅឡាវអញ្ចឹងបងទៅលេងមកគាត់អឺគេងនៅផ្ទះគាត់មួយយប់ មិត្តភក្តិទៀតដើរ connection គ្រប់ប្រទេស មិត្តភាពសំខាន់ហ្មងនៅក្នុងជីវិតសំខាន់ជាងអីអស់ បងឲ្យនិយមន័យថាមិត្តភាពហ្នឹងមានន័យថាម៉េច សូម្បីតែជាមួយនឹងប្រពន្ធហ្មងក៏មិត្តភាពធំដែរបានន័យគាត់ជាមិត្ត100ឆ្នាំមកបង ចា គាត់មិនមែនជាត្រឹមតែប្រពន្ធហ្មងទេមិនត្រឹមតែដៃគូស្នេហារបស់បងទេ ចា គឺជាមិត្តភក្តិរបស់បងដែលបងអាចជជែកគ្នាសប្បាយលេងបានហ្មងបងជជែករឿងនេះរឿងនោះបានមួយគ្នាហ្មង ហើយគាត់នៅស្រាប់បងទៀត បងក៏ស្ដាប់គាត់ដូចគ្នាវាមានទៅមានមក ចា និយមន័យនៃមិត្តភាពគឺ យើងរាប់អានមនុស្សដោយអត់មើលទាំងអស់បានន័យថាអត់មើលសម្បកខាងក្រៅអត់មើលពណ៌សម្បុរអត់មើលជាតិសាសន៍សាសនាទាំងអស់សំខាន់តែយើងនឹងគឺវានៅ fréquence ដូចគ្នាអត់ fréquence នៃការគិតនៃការរាប់អានណា ចា តើយើងរាប់អានគ្នាបានអត់តើយើងស្មោះត្រង់អត់យើងបើកចិត្តទលាយទៅវិញទៅមកអត់យើងអាចផ្លាស់ប្ដូរមិនផ្លាស់ប្ដូរយើងអាចចង់និយាយថាពេលដែលគាត់មានទុក្ខយើងអាចជួយគាត់អត់ ចា ពេលដែលយើងមានទុក្ខគាត់អាចជួយយើងអត់មិត្តភាពស្មោះត្រង់បំផុតហ្មងមិនមែននៅពេលសប្បាយទេតែនៅពេលកើតទុក្ខ មកដល់រាល់ថ្ងៃបកមករឿងក្នុងហាងបងវិញមកដល់រាល់ថ្ងៃមានម៉ូតូប៉ុន្មានគ្រឿងនៅក្នុងហាងបង តោបងហ្មងតោខ្លួនឯងហ្មង ចា បងមាន BM មួយមីអូនក្រហមមួយ BM ហ្នឹងឈ្មោះ GG បងអូនក្រហម មិនបានដាក់ឈ្មោះ GG ហីដាក់ម៉ូតូ GS GG OK បងអូនក្រហម Red Wife ដូច Windy Honda Win ហ្នឹង Windy ខ្ញុំតបង3ហ្នឹងមានអឺ Betty ដល់ដោយសារម៉ាកនេះ Beta តោត្រៃដែលបងប៉ណ្ណាំងហ្នឹងហ្នឹងតបង4 5នោះ Calypso នេះជារកឈ្មោះដាក់អត់បានទេអញ្ចឹងអ្នកមើល podcast នេះជួយដាក់ឈ្មោះហ្នឹងពណ៌លឿងដែលជិះទៅឡើងឯមុនហ្នឹង ចា ហើយមួយទៀតCalypso Explorer ពណ៌លឿងនេះគ្នា អាហ្នឹងមកនៅ Explorer អាចាស់150 ចា អាថ្មីអត់ទាន់មកថ្មីបងចាំអ៊ុត ត្រៀមខ្លួនណានេះ អាថ្មីបងចាំអ៊ុតហើយ សំខាន់ ប្រហែលជាមានព័ត៌មានពិសេសទៀតណា ឃើញអត់ អញ្ចឹង ឯងនឹងបង unboxing មុនគេឯងមើលទៅ ហ្នឹងហើយអឺហ៎ហើយតបមកសេះតែម៉ូតូភ្ញៀវផ្ញើហ្នឹងឯង